នេះជាការកោសខ្យល់ការកោសខ្យល់ហ្នឹងគឺជាវិធីសាស់អឺបុរាណក្បួនបុរាណខ្មែរយើងអ្នកណាដែលខ្យល់ចាប់ឬក៏មានឈ្មោះក្បាលព្រះសាយអីហ្នឹងគឺប្រើវិធីកោសខ្យល់ហ្នឹងអាចបាត់អឺរាចកពស់ក៏បាត់ដែរនេះជាទម្លាប់ក្នុងវិធីបុរាណខ្មែរ ក៏តែមើលនៅក្នុងវិជាស8វិញគេថាយើងកោសជ័យវាធ្វើឲ្យយើងបាយក្រពះឈាមអញ្ចឹងវាមិនល្អសម្រាប់សុខភាពទេហើយវិធីនៃការកោសនោះគឺមានកោសពីមុកកោសពីខ្នងហើយបើសិនគេធ្វើឲ្យស្អាតឬកោសស្អាតគេវោះវោះប្រវែងប្រដោយតឹងដើម្បីកោសទៅឲ្យឃើញរូបរាងនោះវាស្អាត snap uh, corners are small. Uh, uh, this is make the skin red is the way of traditional treatment uh, in cambodia. and uh, it could be treated uh, well on cold, diarrhea, uh, headache, etc. Uh, make the skin cut can be an art of how to make the skin skin red by make it square or length it's equally it look very nice on the art of uh, making it. But in scientists this is a way of uh, treatment is not uh, good as per uh, medical doctor recommend. នៅប្រជាជនខ្មែរយើងមួយចំនួនដែលគាត់ទៅរស់នៅសាររ៉េជឬនៅអឺរ៉ុបប្រទេសផ្សេងផ្សេងទៀតគឺគាត់នៅមួយចំនួនធំគាត់នៅរដ្សាវិធីនេះក៏មិនដែរវិធីនេះគឺការអឺព្យាបាលដោយវិធីបុរាណប៉ុន្តែអាចជាការកាត់សម្គាល់ដោយអឺប៉ូលីសរបស់ប្រទេសនីមួយៗក៏គេយល់ច្រឡំថា จีการเื่อตีรณกรรมหรือต่อนกรรมผนได้มีชีิตที่การจีบาลโบราห Some of the Cambodian people living abroad, such as U.S. or Europe or other countries, still using this uh, traditional uh, treatment, but noticing of uh, by the police uh, because they confuse of this is tortures or violence. on uh, somebody but actually this is the way of treatment traditionally in cambodia បាទមួយវិញទៀតឧបករណ៍សម្រាប់ប្រើប្រាស់កោខ្យល់គឺយើងអាចប្រើសេនលីកកឬក៏គម្របប្រេងកលាដែលវាមិនមានស្នាមធ្វើឲ្យមុខដល់ស្បែករបស់យើង ចាំគេយកមកកោសហើយកោសយើងអាចប្រើប្រេងកូឡាឬក៏ប្រេងច័ន្ទដែលអាចលាបទៅល្អហើយកោសទៅវាមិនធ្វើឲ្យរលាត់ស្បែក The tool using to make the skin red is using the coin or um uh the cover of the bomb and we can use the bomb to apply to make the skin red or oils that uh, make the skin not to burn or, or cut cut up ប៉ុន្តែបើកខចៅរួយយើងត្រូវញ៉ាំទឹកដៅទឹកដៅជាមួយទឹកខ្មុំឬជាមួយក្លុชម៉ាដើម្បីស្រួលឲ្យសុខភាពយើងឆាប់ធូរស្បើយ after made skin it we need to drink hot water with lemon and uh, or with uh, honey so to make our health is uh, better of soon